កាលពី3ឆ្នាំមុន សុភ័ក្របានធ្វើដំណើរត្រឡប់មកពីចូលរួមពិធីការងារមិត្តភ័ក្តិមកពីខេត្តដោយសារជាប់រវល់ជជែកគ្នាលេងកម្សាន្តខ្លាំងពេកគាត់ក៏បានចាកចេញពីកម្មវិធីទាំងយប់អាធ្រាត្រប្រហែលទីម៉ោង12រំលងអាធ្រាត្រទៅហើយគាត់ត្រួសជិះម៉ូតូម្នាក់ឯងកាត់តាមផ្លូវលំមួយខ្សែដែលមានដើមឈើធំៗដុះអមសងខាង និងគ្មានភ្លើងបំភ្លឺផ្លូវឡើយ ខណៈពេលដែលកំពុងបើកបរក្នុងល្បឿនល្មមស្រាប់តែពន្លឺចង្គៀងម៉ូតូរបស់គាត់បានចាំងទៅចំស្រមោលមនុស្សម្នាក់ឈរនៅក្រោមដើមជ្រៃធំមួយ កាន់តែជិតទៅ គាត់ឃើញថាជាស្ត្រីម្នាក់ស្លៀកពាក់ឈុតសរូបរាង slim ឈរអោបដៃហាក់ដូចជាកំពុងរងាខ្លាំងដោយក្តីមេត្តានិងគិតថាប្រហែលជាអ្នកភូមិដាច់ម៉ូតូឬមានធុរៈបន្ទាន់ សុភ័ក្រក៏បានឈប់ម៉ូតូសួរនាំ បងស្រីយប់ជ្រៅហើយហេតុអ្វីមកឈរទីនេះម្នាក់ឯងចង់ឲ្យខ្ញុំជួយជូនទៅណាដែរឬទេ ស្ត្រីម្នាក់នោះមិនងើបមុខមើលចំគាត់ទេ នាងគ្រាន់តែឆ្លើយតិចៗដោយសំឡេងស្រួយស្រេះថា ជួយជូនខ្ញុំទៅផ្ទះនៅខាងមុខបន្តិចបានទេ ខ្ញុំរងាណាស់សុភ័ក្រយឺក្រម ហើយនាងក៏ឡើងមកអង្គុយខាងក្រោយ ភ្លាមភ្លាមនោះគាត់មានអារម្មណ៍ថាខ្យល់អាកាសជុំវិញខ្លួនស្រាប់តែត្រជាក់ស្រេបខុសពីធម្មតា ក្លិនម្យ៉ាងបានភាយមកប៉ះច្រមុះរបស់គាត់លាយឡំជាមួយក្លិនឆ្អាបតិចៗជិះបានប្រហែលជា1គីឡូម៉ែត្រសុភ័ក្រព្យាយាមជជែកលេងដើម្បីបំបាត់ភាពភ័យខ្លាចសុភ័ក្របងស្រីផ្ទះបងស្រីនៅឆ្ងាយទៀតទេស្ត្រីនោះស្ងាត់គាត់ចាប់ផ្ដើមឆ្ងល់ក៏ក្រឡេកមើលកញ្ចក់មើលក្រោយ អ្វីដែលគាត់ឃើញគឺមានតែភាពទំទេស្អាតគាត់មិនឃើញស្រមោលមនុស្សស្រីដែលកំពុងអង្គុយពីក្រោយគាត់ក្នុងកញ្ចក់ម៉ូតូឡើយបេះដូងគាត់ចាប់ផ្ដើមលោតញាប់ញើសត្រជាក់ស្រក់ចូលខ្នងគាត់ព្យាយាមសម្រួលអារម្មណ៍ថា ប្រហែលជាកញ្ចក់វាមិនចំមុំមើលទេ ស្រាប់តែម៉ូតូរបស់គាត់កាន់តែធ្ងន់ទៅធ្ងន់ទៅ ធ្ងន់រហូតដល់គាត់មូលហ្គាស្ទើរតែមិនទៅ ភ្លាមនោះសំឡេងខ្សឹបមួយបានបន្លឺឡើងក្បែរត្រចៀកគាត់យ៉ាងច្បាស់ថាឈប់នៅទីនេះហើយ នេះជាផ្ទះរបស់ខ្ញុំសុភ័ក្រច្របបាច់ហ្វ្រាំងងក់ហើយងាកក្រោយមើលទាំងភ័យញ័រអ្វីដែលគាត់ឃើញមិនមែនជាផ្ទះមនុស្សទេ តែគឺជារោងបុណ្យសពមួយដែលទើបតែរុះរើថ្មីថ្មីនិងមានកន្លែងដុតខ្មោចនៅក្បែរនោះស្ត្រីម្នាក់នោះបានចុះពីលើម៉ូតូរួចងាកមកសោចដៃគាត់មុខរបស់នាងស្លេកស្លាំងភ្នែកសរំលីងហើយនាងក៏សន្សឹមសន្សឹមរលីបាត់ទៅឆ្ងងផ្សែងអបចំពោះមុខរបស់គាត់តែម្ដងសុភ័ក្រមិនបង្អង់យូរឡើយគាត់មូលហ្គាម៉ូតូយ៉ាងអស់ទំហឹងរត់សំដៅទៅរកវត្តដែលនៅក្បែរនោះបំផុតគាត់បានសុំព្រះសង្ឃស្នាក់នៅមួយយប់ទាំងក្តីតក់ស្ទាត់ព្រឹកឡើងអ្នកភូមិបានប្រាប់គាត់ថា កាលពី2ថ្ងៃមុន មានស្ត្រីម្នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅក្រោមដើមជ្រៃនោះឯងនិងវិញ្ញាណនាងតែងតែបង្ហាញខ្លួនសុំអ្នកដំណើរជិះមួយគ្នាជារឿយៗ។